យប់មិញពេលព្រឹកក្រុមហ៊ុន Mobile Legends chat មកខ្ញុំណាគ្នាចាំមើលចុយណាគេហ្នឹងចុយក្រុមហ៊ុន Mobile Legends chat មកអឺអញមូនធូនណាអញ chat តែឯងដែរសារចង់ទៅសើថាឯងលេងហ្គេមមកដៃឈ្នះហ្មងជឿឯងហ្មងអាចហ่ะជួយម្រាយមូនធូនសលេងដូចឯងហ្នឹងវិញហើយចេញមកដល់ដៀលយើចឹងហ្មងអញចាស់កាច់ហ្នឹងលើណាឥឡូវអញអត់ចង់និយាយច្រើនទេអញចង់ប្រាប់ឯងថាឯងធ្វើម៉េចចូលលេងមកហ្គេមឲ្យឈ្នះមកអញ share skin Paquito Legend ឲ្យមួយអាចជួយម្រាយលេងមូនធូន chat មកជេរហើយលេងឲ្យលេងឲ្យឈ្នះមកវាឲ្យ skin Legend ចឹងប្រយម៉ែកប់ស្រីយើកប់ស្រីយើប្រយហើយហៅបងជីនវូឲ្យមកជួយវាយគេឲ្យឈ្នះដើម្បីទទួលបាន skin Paquito Legend ចឹងណាព្រោះឯងខ្លាចចាញ់ហ៎ចង់វគ្គនេះគឺថាផ្ទះកំភ្លើង enemy អត់បណៃដៃទេព្រោះឯងចង់បាន skin Paquito Legend ចឹងណាអញ្ចឹងមុននឹងចូលទៅដល់កម្មវិធីចាប់ផ្ទះ enemy ឲ្យប្រកាច់អញ្ចឹងសម្រាប់គ្នាយើងណាដែលមានតម្រូវការចំណាអារម្មណ៍ blue blue ឬក៏អារម្មណ៍ QQ ក្នុង mobile ឬក៏ Free Fire អ្នកគ្នាដាក់បាននៅខាងបង Never Cry Store ហើយមួយទៀតអ្នកគ្នា event free ticket របស់ skin Legend Lesley ក៏បានចេញមកម្ដងទៀតដែរអ្នកគ្នាអញ្ចឹងអ្នកគ្នាអាចដាក់យក full ticket បាននៅក្នុង website ដោយខ្លួនឯងណាPaquito ពេលនេះគឺថា skin Legend មកបាំងឯអ្នកគ្នាឈាមឆោមកតំណក៏អាចទៅផ្ទះដែរហក់ទៅផ្ទះប្រកាច់ងាប់ទាំងពីរសម្រែកស្រេកគ្នា skin Paquito Legend ផ្ទះប្រកាច់ផ្ទះប្រកាច់ផ្ទះពីកភ្លៀងប្រកាច់ត្រូវតែឈ្នះដើម្បី skin Paquito Legend ផ្ទះប្រកាច់សូមបន្ថែមល្បឿននៃការផ្ទះប្រកាច់200គីឡូម៉ែត្រក្នុង1ម៉ោងប្រកាច់ហក់ផ្ទះកភ្លៀងគាស់មួយផ្ទះប្រកាច់អីយ៉ាចង់បោក Paquito អី bye bye គាស់មួយផ្ទះមកកភ្លៀងប្រកាច់ផ្ទះហ្វ្រាំងកូប្រកាច់ផ្ទះហ្វ្រាំងកូប្រកាច់ទៀតមកដល់កន្លែងនេះម៉ាទីសបងជៀនវូក៏វីក៏វត្តអាយ៉ាខ្ទេច ទីផុតអញបាន skin Legend Paquito ហើយបានឈ្នះមួយវគ្គទៀតហើយ ម៉ែអើយ skin ធម្មតា Paquito ម៉ាត់ប្រកាច់ពេញហ្នឹងហើយចូលដល់ skin Legend Paquito ទៀតមិនម៉ាត់ប្រកាច់ទាំងអ្នកមើលទៀតហ៎ នេះឥឡូវឈ្នះហើយអ្នកគ្នាថតឲ្យមូនធូនមើលដើម្បីទទួលបាន skin Paquito Legend ណាមកឈ្នះហើយមក skin Legend Paquito អេអាឈួតហើយឈួតមែនអាឈួតហើយមើលក្នុង game មកមាន skin Legend Paquito ក្បាលហើយមកពីណាហើយចាញ់ game ឡើងបែកអាបែកអាបែកអាចចុយរួចដាក់ក្បាលអាកាច់